ើអ្នកដឹងទេថាលិមូកូននេះអាចឆ្នៃចេញជាធម្មពលបានជាធម្មតានៅពេលដែលយើងនិយាយអំពីលិមូកប្រហែលជាគ្មានអ្នកណាត្រូវការវាឡើយប្រហែលជាបងប្អូនកសិករមួយចំនួនត្រូវការវាតែខ្ញុំសង្ឃឹមថាអ្នកនឹងផ្លាស់ប្ដូរការគិតរបស់អ្នកនៅពេលដែលអ្នកទស្សនាវីដេអូនេះគឺជាឡជីវៈអូស្មានធម្មជាតិរបៀបធ្វើឡជីវៈអូស្មានអាចស្រួលជាងការដែលអ្នកគិតគឺយើងគ្រាន់តែត្រូវការឡមួយសម្រាប់ដាក់លាមកលាជាមួយទឹករួចបង្ហូរតាមបំពង់មួយចូលទៅឡមួយទៀតដែលមាននៅក្រោមដីលាមកដែលនៅក្នុងឡនោះនឹងរលាយខ្លាច់ទៅជាទឹកហើយហូរចេញទៅឡមួយទៀតដែលយើងបានបំពង់ទុកហើយយើងក៏មានបំពង់មួយទៀតសម្រាប់បង្ហូរហ្គាសឡើងទៅផងដែរសម្រាប់ម្សៅបានតែវាគឺជាជីដ៏ល្អត្រឹមត្រូវណាស់កាកសំណល់រាវដែលចេញពីឡជីវៈអ៊ូស្មានគឺជាជីដ៏ល្អឥឡូវនេះតោះយើងទៅមើលចំហេះដែលបានពីឡជីវៈអ៊ូស្មានដែលអាចបង្កើតចេញជាធម្មពលហ្គាសដែលទទួលបានពីឡជីវៈអូស្មានអាចបង្កើតទៅជាចំហេះមិនគ្រាន់តែសម្រាប់ជាពងទាប៉ុណ្ណោះទេយើងអាចបំលែងចំហេះនោះឲ្យក្លាយទៅជាចរន្តអគ្គិសនីសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃបានផងដែរដូច្នេះតោះទៅប្រមូលលិមូកសត្វទាំងអស់គ្នា